ខ្ញុំតែងមានអារម្មណ៍ថាជីវិតគឺជាដំណើរផ្សងព្រេងមួយហើយជារៀងរាល់ថ្ងៃគឺជាថ្ងៃដ៏មានសារៈសំខាន់បំផុតនេះគឺជាប្រសាសន៍របស់ Stewart ដែលជារាជិនីខាងកិច្ចការផ្ទះសម្បែងគាត់គឺជាកំពូលសហគ្រិនស្ត្រីនិងមានកេរ្តិ៍ឈ្មោះល្បីល្បាញខាងរៀបចំតុបតែងផ្ទះសម្បែងខាងធ្វើម្ហូបអាហារខាងតុបតែងកាយខាងបង្ហាញម៉ូដខាងសិល្បៈកំសាន្តខាងតែងនិពន្ធសៀវភៅនិងទស្សនាវដ្ដីនិងខាងផលិតកម្មវិធីវិទ្យុទូទាស់ឡាថ្ងៃទី15ខែធ្នូឆ្នាំ2018គឺជាវេទិកាទី17នាយីអំពីភាពជាអ្នកមានកំពូលរបស់លោកស្រី Martha Stewart ជារាជិនីខាងកិច្ចការផ្ទះសម្បែងវេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាលីឌីងនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រោមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោកស្រី Martha Stewart មានដូចជាទី1ធ្វើឲ្យមហិច្ឆតាខ្លាចជាការពិតគាត់និយាយថាបើគ្មានមហិច្ឆតាទេការងារគឺគ្រាន់តែជាការងារឬគ្រាន់តែជាការធុញទ្រាន់មួយប៉ុណ្ណោះមហិច្ឆតាគឺជាធាតុដ៏សំខាន់និងចម្បងបំផុតសម្រាប់ការធ្វើផែនការនិងការចាប់ផ្ដើមអាជីវកម្មខ្ញុំរកឃើញថាការងារគឺជាការសប្បាយរីករាយនៅពេលដែលខ្ញុំមានមហិច្ឆតាទៅលើអ្វីមួយដែលខ្ញុំធ្វើនិងចាប់អារម្មណ៍លើការងារនោះពិតប្រាកដទី2ភ្ជាប់ទំនាក់ទំនងជាមួយអតិថិជនដើម្បីក្លាយជាសហគ្រិនជោគជ័យពិតប្រាកដអ្នកត្រូវតែព្យាយាមហើយព្យាយាមទៀតដើម្បីយល់ពីអតិថិជនខ្ញុំបានស្ថាបនាអាណាចក្ររបស់ខ្ញុំដោយផ្អែកលើគំនិតថាខ្ញុំនៅទីនេះគឺដើម្បីបម្រើអតិថិជនរបស់ខ្ញុំគាត់បន្តថាការភ្ជាប់ទំនាក់ទំនងជាមួយអតិថិជនគឺត្រូវតែមានផ្នត់គំនិតថារាល់ការតវ៉ានិងការស្នើសុំរបស់ពួកគេគឺយើងត្រូវបានមើលឃើញជាប្រយោជន៍ជាជាងការខឹងសម្បាទី3ធ្វើអ្វីមួយឲ្យពិតប្រាកដមហិច្ឆតាគឺជារឿងឥតបានការនិងអាចនាំឲ្យអ្នកទៅរកទិសដៅច្រើនបើយើងមិនព្យាយាមទប់វាឲ្យជាប់មហិច្ឆតាតែមួយមុខគឺមិនទាន់គ្រប់គ្រាន់ដើម្បីធ្វើឲ្យអ្នកជោគជ័យនោះទេដើម្បីចាប់ឱកាសអាជីវកម្មអ្នកត្រូវតែមានការតស៊ូនិងព្យាយាមគ្រប់សុបិនទាំងអស់ត្រូវតែចាប់ផ្ដើមដោយមានមូលដ្ឋានត្រឹមត្រូវនិងច្បាស់លាស់ដើម្បីឲ្យសុបិននោះក្លាយជាការពិតដ៏ល្អបំផុតទី4ធ្វើជាមនុស្សមិនខ្លាចឧបសគ្គនៅពេលអាជីវកម្មមួយជួបប្រឈមនឹងបញ្ហាចូលធ្វើការវិភាគតម្លៃអំពីស្ថានភាពប្រមូលរឿងល្អល្អពីខាងក្នុងបោះបង់រឿងមិនល្អពីខាងក្រៅធ្វើចិត្តឲ្យស្ងប់មិនច្របូកច្របល់និងបន្តធ្វើដំណើរទៅមុខទៀតសម្រាប់ Stewart គ្មានអ្វីចម្លែកចំពោះបញ្ហាដែលបានកើតឡើងនោះទេគាត់តែងតែធ្វើការគ្រប់គ្រងវានិងធ្វើវាឲ្យល្អប្រសើរឡើងវិញគ្មានសហគ្រិនណាម្នាក់ដែលធ្វើដំណើរលើផ្លូវដែលគ្មានឧបសគ្គនិងផ្លូវគ្មានគ្រោះថ្នាក់នោះទេទី5កសាងក្រុមការងារឲ្យរឹងមាំអស្ចារ្យបើគ្មានក្រុមការងារអស្ចារ្យគឺអ្នកមិនអាចកសាងក្រុមអាជីវកម្មអស្ចារ្យបានទេភាពជោគជ័យនៃក្រុមហ៊ុនគឺបានមកពីមានក្រុមការងារអស្ចារ្យដែលច្របាច់បញ្ចូលគ្នានិងធ្វើការរួមគ្នានៅជុំវិញទស្សនវិស័យរួមគាត់បន្តថាបុគ្គលិកអស្ចារ្យនឹងបង្កើនធាមពលអ្នកនិងអាជីវកម្មរបស់អ្នកគាត់
ទទួលស្គាល់ថាខ្ញុំពិតជាបានជួលមនុស្សខុសមួយចំនួនក្នុងដំណើរអាជីវកម្មតែការជួលមនុស្សខុសនេះគឺវាជាប្រភពដែលនាំឲ្យមានការជួលមនុស្សត្រូវដែលស្របនឹងអ្វីដែលក្រុមហ៊ុនចង់បានសរុបសេចក្តីមកដើម្បីធ្វើឲ្យមហិច្ឆតាខ្លាចជាការពិតត្រូវធ្វើអ្វីមួយឲ្យពិតប្រាកដធ្វើជាមនុស្សមិនខ្លាចឧបសគ្គកសាងក្រុមការងារឲ្យរឹងមាំអស្ចារ្យនិងភ្ជាប់ទំនាក់ទំនងជាមួយនឹងអតិថិជនដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ